ចុះតម្លៃគេបៀល1000លើហើយដល់ពេលយើងទិញត្រឹមតម្លៃ400បាទយកមកលេងហ្គេមអីបានទាំងអស់អញ្ចឹងមិននិយាយហាក់ដូចជាយើងទទួលបានចំណុចណាកុំព្យូទ័រសេរីកាន់តែរៀងហួសឆ្នាំទៅគេមើលតែទៅលើ spec ទេតែតាក់ទងមួយ component លម្អិតគេអត់ detail ឲ្យច្បាស់តាក់ទងមួយតម្លៃទេប៉ុន្តែបើយើងបូកតម្លៃជាក់ស្ដែងផ្នែកមួយមួយគឺតម្លៃវាថ្លៃបូកទៅពិតជាតម្លៃខ្ពស់ជាក់ស្ដែងដូច board នេះអត់ក្រោមពីក្បែរ200ឬ200ជាងឯងបងប្អូនហើយ power អីនេះ100ជាងនិយាយទៅគ្រឿងនេះបើបូកចូលគ្នាដូចខ្ញុំនិយាយចឹងលើ1000អញ្ចឹងសម្រាប់ធុង PC នេះខ្ញុំលក់បាទមកទល់ឥឡូវគឺលក់ត្រឹមតែ430ទេហើយចំពោះ spec គឺ Core i9 ជំនាន់ទី9 RTX 2070 Super board Z 390បាទនេះប្រភេទ ACE មាន Wi-Fi បាទ board ធំរបស់ MSI power supply ប្រភេទ Cooler Master 750 W 80 Plus Gold បាទសំចៃខ្លាំងហើយ efficiency វាគឺ80 Plus Gold មានន័យថា power គឺមានប្រសិទ្ធភាពខ្លាំងបាទវាផ្ដល់ភ្លើងឲ្យពេញលេញតែម្ដងប៉ុន្តែបងប្អូនខ្លះអាចនឹងយល់ថា power ធំអាចនឹងស៊ីភ្លើងតែអត់ទេវាស៊ីទៅតាមតម្រូវការយើងប្រើប្រាស់ទេបើយើងអត់សូវប្រើវាស៊ីតិចទៅទៅតាក់ទងមួយ cooler បងប្អូនឃើញ cooler នេះ air cool អញ្ចឹងមែនមើលទៅរៀងសេរីអញ្ចឹងមែនណាតែប្រៀបធៀបមួយ liquid បានអានេះ Noctua បាទស្មើនឹង liquid ត្រជាក់ដល់បេះដូងបងប្អូនបងប្អូនអាចមើលគ្រាន់តែដៃតិចវា1 2 3 4 5 6មួយហៀង6ដើមអញ្ចឹងវា2 10ដើមណាហើយដង្ហើស្ងាត់ហើយខ្យល់ខ្លាំងបាទអញ្ចឹង Noctua នេះតម្លៃអាចស្មើថ្លៃជាង liquid មួយចំនួនផងបច្ចុប្បន្នអញ្ចឹងសម្រាប់ដែលថាបងប្អូនចាប់អារម្មណ៍មួយឈុតនេះជាងទៅពិតជាមិនខកបំណងទេហើយមកគ្រឿងទេតម្លៃតែ440ទេបាទបងប្អូនធ្វើការអាចតាក់ទងបានអរគុណ។